ទសេចចំណទិញមេត្រីបតាមការចេញផ្សាយដោយសារព័ត៌មានស្ត្រេតថែមនេះថ្ងៃសុក្រទី27មីនាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាក្រុមគ្រូពេទ្យប្រទេសអេស្ប៉ាញត្រូវបញ្ខំចិត្តដកឲ្យអ្នកជំងឺដែលមានសង្ឃឹមតិចស្លាប់ដើម្បីជួយសង្គ្រោះអ្នកជំងឺដែលមានសង្ឃឹមច្រើន ក្រុមគ្រូពេទ្យនៅក្នុងប្រទេសអេស្ប៉ាញបានឈានជើងចូលក្នុងដំណាក់កាលថ្មីមួយដោយត្រូវបញ្ខំចិត្តជ្រើសរើសទុកឲ្យអ្នកជំងឺកូវីដ -19 ដែលមានឱកាសរស់នៅតិចតួចបំផុតស្លាប់តាមដំណើដើម្បីអាចជួយសង្គ្រោះជីវិតអ្នកជំងឺដទៃមានសង្ឃឹមរស់ចរ។នេះបាទតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មាន Strait Times នៅថ្ងៃសុក្រទី27ខែមីនាឆ្នាំ2020នៅក្នុងបន្ទប់សង្គ្រោះបន្ទាន់មួយពេញដោយជំងឺកូវីដ -19 នៃមន្ទីរពេទ្យ La Paz ក្នុងទីក្រុង Madrid លោកវិជ្ជបណ្ឌិត Daniel Barnabou បានចុះហត្ថលេខាលើលិខិតបញ្ជាមរណភាពសម្រាប់អ្នកជំងឺម្នាក់ហើយងាកទៅជួយសង្គ្រោះជីវិតអ្នកជំងឺម្នាក់ទៀតដែលកំពុងថប់ដង្ហើមថ្លែងប្រាប់ព័ត៌មានបលំបើកតាមទូរសាពលោក Barnabou បានឲ្យដឹងទៀតថាប្រចាំមកនឹងអ្នកជំងឺដ៏ច្រើនលឺលប់បន្ទប់សង្គ្រោះក្នុងមន្ទីរពេទ្យ Laplace ដែលលោកកំពុងធ្វើការបានដាក់ចែងនូវគោលការណ៍ថ្មីមួយដោយលើកទឹកចិត្តឲ្យក្រុមគ្រូពេទ្យផ្តល់អតិភិភាពជាបាតអ្នកជំងឺវ័យក្មេងឬមានឱកាសរសច្រើនជាជាងអ្នកជំងឺមានវ័យចំណាស់ ឬក៏មានសង្ឃឹមរសនៅតិចតួចវិជ្ជៈបណ្ឌិតរូបនេះបានគបបញ្ជាក់ដូចនេះថាមនុស្សវ័យចំណាស់នៅក្នុងស្ថានភាពឬលក្ខខណ្ឌដតៃអាចនឹងមានឱកាសសង្ឃឹមរសច្រើនប៉ុន្តែភាពច្រើនក្នុងចំណោមពួកគាត់បានស្លាប់ព្រមព្រមគ្នាលោកបន្តថានៅក្នុងបន្ទប់សង្គ្រោះបានតួនក្រុមគ្រូប៉ែតជួមុខมันបានស្លៀកអាវការពៀពេញលេងនោះទេដោយក្រំតែស្លៀករົບធម្មតានឹងពាក់ម៉ាស់តែប៉ុណ្ណោះពួកគេត្រូវបានផ្ដលអនុសាសឲ្យនៅឆ្ងាយ២ឆ្នាំជំនឿ1ម៉ែត្រតែវាជារឿងមិនអាចទៅរួចដូចនេះហើយមတ်រួមការងារបាន ខ្លួនឈឿននៅជុំវិញពួកយើងខ្ញុំគឺជាអ្នកវិជាសាស្រ្តម្នាក់ហើយតាមពិតខ្ញុំមិនត្រូវបានគេសន្និដ្ឋានឲ្យចូលក្នុងបន្ទប់សង្គ្រោះបន្តទេតែពេលនេះខ្ញុំបាននៅទីនេះរួចទៅហើយគឺដូចជានៅក្នុងលេណាថានអញ្ចឹងគួរជំរាបថាកត្រឹមថ្ងៃប្រហោះអេស្ប៉ាញមានចំនួនអ្នកឆ្លងកូវីដ19ច្រើនជាង56000កាណនីក្នុងនោះមាន4089អ្នកបានស្លាប់ដែលចំនួននេះច្រើនជាងអ្នកស្លាប់នៅក្នុងប្រទេសចិនតទៅទៀត